និយាយទៅបន្ទាប់ពី Pro 10.5មកអា Pro 2018ឬក៏ Pro 11 inch នេះគឺភ្ញៀវសួររកច្រើនមែនតើជាពិសេសប្រភេទពួកអា256នេះអា256នេះគឺវាពិបាករកមែនតើអា2018ហ្នឹងភាគច្រើនអីវ៉ាន់សបោគឺពួក64សម្រាប់បងប្អូនអ្នកគ្នាដែលចង់បានអីវ៉ាន់ប្រភេទពួកអេក្រង់សិនម៉ាស៊ីនសិនមាន scan អាចពិចារណាអីវ៉ាន់អស់អស់នេះបានណាអីវ៉ាន់នេះយកមកពីក្រៅមកទឹកមកពីក្រៅមកវារៀងស្ទើរផិនភាកខ្លះណានេះបើអាអាពណ៌សខ្ញុំថតមិញហ្នឹងអាហ្នឹងស្អាតបើពួកអានេះឃើញទេវារៀងកលេកលាកលេកលានេះឃើញអត់ស្ទើរមែនតើពួកអានេះតែនេះអត់មានស្នាមកពិតស្នាមអីទេបងប្អូនអ្នកគ្នាយកទៅដាក់ស្រោមទៅគឺ OK ហើយអានេះបើសិនអត់ចង់ឃើញកលេកលាហើយចំពោះម៉ាស៊ីនអស់នេះខ្ញុំជែកប្រាប់បងប្អូនអ្នកគ្នាថាជាប្រភេទពួកអេក្រង់ 120 Hz ហើយដំណើរការល្អមែនតើសម្រាប់បងប្អូនអ្នកគ្នាយកទៅលេងហ្គេមឬក៏យកទៅធ្វើការខ្ញុំចង់បញ្ជាក់ប្រាប់បងប្អូនអ្នកគ្នាថាប្រភេទពួក2018នេះដោយសារតែវាកម្លាំងម៉ាស៊ីនវាខ្លាំងហើយអេក្រង់វាដើរលឿនរហូតដល់ 120 Hz speaker វា4គ្រាប់អញ្ចឹងហើយទៅធ្វើឲ្យទោះបីជាវាចេញយូរឆ្នាំក៏ពិតមែនតែវានៅតែមានឈ្មោះល្បីវានៅតែគេស្គាល់ច្រើនវានៅតែគេរកច្រើនវានៅតែលក់ដាច់បាទហើយប្រភេទនេះបងប្អូនអ្នកគ្នាគឺតម្លៃល្អមែនតើសម្រាប់ប្រភេទពួក2018នេះគឺបងប្អូនអ្នកគ្នាប្រើគឺសន្សំចៃមែនតើអានេះគឺឡើង version បានកប់សេរីហ្មង version វា26ហើយសំខាន់គឺវាដើរលឿនខ្លាំងសម្រាប់បងប្អូនអ្នកគ្នាដែលចង់បានណានេះប្រភេទនេះរៀងគ្រាន់បើជាងគេដែរអានេះកូដ JA បើពួកអា3គ្រាប់នេះកូដ LL អញ្ចឹងសម្រាប់បងប្អូនអ្នកគ្នាដែលចង់បានអីវ៉ាន់តាក់ទងមកលឿនលឿនបាទអរគុណ។